ចាស់ទស្សនិកជនជាទីមេត្រីតារាស្រីវ័យ41ឆ្នាំអ្នកនាងហ្វែនពីងពីងបានបង្កកាភ្ញាក់ផ្អើលដល់ហ្វែនរបស់ខ្លួនយ៉ាងខ្លាំងនៅក្រៅពេលដែលអ្នកនាងបានបង្ហាញមុខជាលើកដំបូងបន្ទាប់ពីបានបាត់មុខអរិយៈពេល5ឆ្នាំបន្ទាប់ពីមានរឿងអាស្រូវពាក់ព័ន្ធទៅនឹងការកិច្ចពុនការបង្ហាញមុខសារជាថ្មីម្ដងទៀតនេះគឺបានធ្វើឡើងនៅលើកម្រាលព្រំពណ៌ក្រហមនៅក្នុងមហោស្រពភាពយន្តអន្តរជាតិដែលបានធ្វើឡើងនៅក្នុងទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់នេះបាត់តាមការគីមផ្សាយដោយសារព័ត៌មាន CNA ដែលបានគីមផ្សាយនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023ហ្វែនពីងពីងដែលជាតារាភាពយន្តដ៏ល្បីរបស់ចិនបានបង្ហាញខ្លួនដ៏ភ្ញាក់ផ្អើលដើរលើកម្រាលព្រំក្រហមនៅក្នុងមហោស្រពភាពយន្តអន្តរជាតិដែលស្ថិតនៅក្នុងទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់កាលពីថ្ងៃប្រហស្សប្តាហ៍នេះប្រការនេះត្រូវបានគេចាត់ទុកថាគឺជាការវិលត្រឡប់មកវិស័យភាពយន្តវិញបន្ទាប់ពីនាងបានបាត់មុខអរិយៈពេល5ឆ្នាំដោយសារតែរឿងអាស្រូវកិច្ចពុននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2023តារាស្រីវ័យ41ឆ្នាំរូបនេះបានពើត្រឡប់មកចូលរួមព្រឹត្តិការណ៍អន្តរជាតិឡើងវិញបន្ទាប់ពីបាត់មុខអរិយៈពេល5ឆ្នាំការលេចមុខជាថ្មីរបស់ហ្វែនពីងពីងគឺស្របពេលនៃការវិលត្រឡប់មកវិញសម្រាប់ភាពយន្តភាសាចិនទៅកាន់ឆាកអន្តរជាតិដោយសារតែប្រទេសចិននិងហុងកុងបានបន្ធូរបន្ថយនៅគោលនយោបាយរឹតបន្តឹង COVID-19 ដែលអនុញ្ញាតឲ្យមានការធ្វើដំណើរអន្តរជាតិឡើងវិញតារាស្រីហ្វែនពីងពីងបានចូលរួមនៅមហោស្រពក្រុងបេឡាំងនៅឆ្នាំនេះដើម្បីផ្សព្វផ្សាយនិងសម្ពោធភាពយន្តថ្មីរបស់ខ្លួនដែលមានចំណងជើងថា Green Night ដែលជាប្រភេទភាពយន្តបែបអ ுக ្រិតកម្មនិងបង្ហាញពីទំនាក់ទំនងស្នេហាស្រីនិងស្រីក្នុងភាពយន្តនេះហ្វែនពីងពីងគឺដាក់តួជាជនអន្តោប្រវេសន៍ចិនធ្វើការជាសន្តិសុខនៅអាកាសយានដ្ឋានទីក្រុងសេអ៊ូលនិងបានជួបនឹងនារីសក់បៃតងដែលជាអ្នកជួញដូរគ្រឿងញៀនដ៏អាថ៌កំបាំងសម្ដែងដោយតារាកូរ៉េលីជូយ៉ុងសូមជម្រាបផងដែរថាតារាស្រីហ្វែនពីងពីងបានបាក់ខ្លួនពីសិល្បៈចាប់តាំងពីឆ្នាំ2018បន្ទាប់ពីមានរឿងអស្រូវកិច្ចពុនប្រាក់ចំណូលជួបជាមួយនឹងអ្នកសារព័ត៌មានហ្វែនពីងពីងបានបង្ហាប់ថាបច្ចុប្បន្ននាងកំពុងត្រៀមខ្លួនថតរឿងថ្មីមួយទៀតហើយនាងក៏រីករាយស្វាគមន៍សម្រាប់គម្រោងភាពយន្តថ្មីៗផងដែរ